ចានក៏មិនរៀបចំតុកលស្កេស្កាក់សិនសម្រាមមិនជួយថែរក្សារបស់ទ្រព្យក្រុមហ៊ុននេះមួយមួយចង់បានតែប្រាក់ខែ អើយ សំតោះលោក ហើយចុះខ្ញុំបាត់អីដល់មកជប់ព្រឹកនេះមកឆាប់ទៅហើយតកែរបស់នេះឲ្យមកជួបយកព្រាប គ្រាន់តែកំពប់ទឹកប៉ុណ្ណឹងសោះហ្នឹង ដែរបិទមាត់ឆាប់ដេញនាងចោលដេញនាងចេញភ្លាម ខ្ញុំមិនមែនជាតកែទេខ្ញុំគ្រាន់តែជាមេការនៅទីនេះទេលោក មកចឹកហើយតកែមកជួបយើង អេដូចមើលរឿងកុនហ្នឹងមិនទេខ្ញុំយូរយូរទៅនេះ លោកគិតថាអើរបស់ខ្ញុំនឹងមានតម្លៃស្មើនឹងកាទៀវមួយចានរបស់លោក មិនដឹងពួកនឹងធ្វើការយ៉ាងម៉េចទេនេះស្មានឯទៅហើយចានក៏មិនរៀបចំតុកលស្កេស្កាក់សិតតែសម្រាមមីសែមក៏អញ្ចឹងដែរចានលាងឲ្យប្រយ័ត្នប្រយែងផងមួយថ្ងៃមួយថ្ងៃបែករាល់តែថ្ងៃមិនជួយថែរក្សារបស់ទ្រព្យក្រុមហ៊ុននេះមួយមួយចង់បានតែប្រាក់ខែបើអញ្ចឹងកាលណារីកចម្រើនបើក្រុមហ៊ុននេះអត់ឯងទៅប្រហែលជាត្រូវដួលរលំហើយហើយអាមួយនេះក៏អញ្ចឹងដែរនេះធ្វើការគ្មានស្វាហាប់អីសោះបើអញមិនបញ្ជាឲ្យយកទុកទេវាមិនធ្វើឆាប់យកចានទៅទុកទៅហឹមចំមែនមើលជូតតុកខាងនោះឲ្យបានស្អាតបានមកហូបយើងឆ្ងាញ់ក៏ដោយក៏ប៉ុន្តែបើគ្មានអាណាមិនក៏គ្មានភ្ញៀវណាក៏ចូលហូបដែរអាណានក៏អញ្ចឹងដែរលើកបាយលើកកាទៀវឲ្យភ្ញៀវត្រូវធ្វើទឹកមុខឲ្យរីករាយស្វាគមន៍ភ្ញៀវបន្តិចដែរក៏ប៉ុន្តែថ្ងៃនេះសរសើរចេះម៉ាក់ក៏យាយលាបការ៉េមលាបម្សៅឲ្យបានល្អអូភ្ញៀវចូលហើយឆាប់ទៅទទួលហើយ ចាបងអរគុណ ហើយមិនបានខ្ញុំមកលេងស្ទាយឯងដែរអញ្ចឹង អើយ សំតោះលោក នេះនាងធ្វើការបែបម៉េចសទឹកហើយរបស់ខ្ញុំបាត់ហើយហើយចុះខ្ញុំបាត់អីដល់មកជប់ព្រឹកនេះមកឆាប់ទៅហើយតកែរបស់នេះឲ្យមកជួបយកព្រាប អូយបងអើយគ្រាន់តែកំពប់ទឹកប៉ុណ្ណឹងសោះហ្នឹង ដែរមិនមែនជារឿងរបស់នាងទេបិទមាត់ឆាប់ហើយតកែហាងរបស់នាងជួបយកព្រាប អាលោកលោកមានរឿងអីទៅមានរឿងមានរឿងអី សួរបុគ្គលិករបស់លោកណា អាណានមានរឿងអីហ្នឹង គឺខ្ញុំធ្វើឲ្យកពប់ទឹកលើលោក អាអា មិនមែនធ្វើកពុបទេគឺចាស់តែម្ដង អើយអាណានអើយមិនបានជាឯងធ្វើការធ្វើប្រហែសយ៉ាងហ្នឹងឯងសាងកំហុសច្រើនដងហើយបើកុំទៅបានយើងវល់លោកតកែឯងមិនអាចឈរជើងនៅទីនេះបានទេឥឡូវនេះឯងជួបរឿងធំហើយលោកខ្ញុំសុំទោសចំនួនកូនចៅរបស់ខ្ញុំផង មិនអាចទេការសុំទូរបស់លោកឲ្យយើងវាស្ងួតដែរ លោកអាណិតគ្នាគ្នាមានម្ដាយចាស់ត្រូវមើលថែ ហាប់ដេញនាងចោលដេញនាងចេញភ្លាម ខ្ញុំមិនមែនជាតកែទេខ្ញុំគ្រាន់តែជាមេការនៅទីនេះទេលោក មកចឹកហើយតកែមកជួបយើង អេ នេះមានរឿងអី លោកតកែអាណានធ្វើការមិនប្រយ័ត្នអំបញ្ញមិញនេះបណ្ដាឲ្យកពុបទឹកតែលើគាត់ឥឡូវនេះគាត់មិនសុខចិត្តទេគាត់ចង់នាងឈប់ធ្វើការនៅទីនេះ អូរឿងអញ្ចឹងទេហ៎ បាទលោក ចាំខ្ញុំនិយាយជាមួយគេ បាទ អ្នកកំឡោះគឺឲ្យចិត្តឲ្យតិចតិច អីហើយមើលសំលេងលោក ឥឡូវឲ្យខ្ញុំសុំទោសជំនួសបុគ្គលិករបស់ខ្ញុំផងណាអ្នកកំឡោះ ហោះលោកគិតថាការសុំទូរបស់លោកឲ្យយើងស្ងួតដែរខ្ញុំត្រូវតែប្រជុំឥឡូវហ្នឹង ដូចមើលរឿងកុនហ្នឹងមិនទេខ្ញុំយូរយូរទៅនេះ អូអ្នកកំឡោះឥឡូវនិយាយទៅដោយសារខ្ញុំដឹងថាអ្នកកំឡោះនៅក្នុងបរិយជាមួយគ្នាទេឥឡូវកាទៀវមួយចាននេះចាត់ទុកថាខ្ញុំប៉ែអ្នកកំឡោះទៅចោះ ថាម៉េចលោកគិតថាអើរបស់ខ្ញុំនឹងមានតម្លៃស្មើនឹងកាទៀវមួយចានរបស់លោកហ៎ហាប់ដេញបុគ្គលិកម្នាក់នេះចោលមិនចឹងទេថ្ងៃក្រោយគឺខ្ញុំខេកខ្ញុំលេចចូលយ៉ាប់ហើយ អ្នកកំឡោះ បិទមាត់អាឡូអើយខ្ញុំមិនបានចូលរួមការប្រជុំព្រឹកនេះទេដោយសារតែបុគ្គលិកខ្វះការប្រុងប្រយ័ត្នធ្វើឲ្យទឹកខោរបស់ខ្ញុំបាត់ហើយហឹសុយទឹកព្រលឹមតែម្ដងកុំឲ្យជប់ឃើញជាលើកទី2 អាណានអើយឯងឃើញតែភ្ញៀវខឹងយើងមកប៉ុណ្ណាទេខុស3ដងទៅ4ដងនៅតែមិនកែឯងមានតែរៀបចំកៅអៅទៅផ្ទះឯងវិញទៅ លោកតកែកុំដេញអាណានអីលោកតកែនាងមិនអាចឈប់ពីទីនេះបានទេទទួលស្គាល់ថានាងធ្វើការមួយរយៈនេះមិនបានល្អក៏ប៉ុន្តែយើងមិនអាចដេញនាងចោលបានទេឥឡូវចេះទៅផ្អាកឲ្យអាណានរត់តុកមួយរយៈឲ្យនាងទៅលាងចានទៅអញ្ចឹងអាពេកនោះប្រកាសជាមិនឃើញនាងទេ អញ្ចឹងក៏ល្អដែរបងស្រីអើយអាជាស្រ័យមិនបាញ់មិញណាសុំទោសផងបាញ់មិញគីឡូមានការរំខានអីចឹងណា ដូចដូចដូរសំលេង តម្លេងមិញហ្នឹងគេ ចា អូខ្ញុំធ្វើតាមគេទៅនោះ ចុះមិនបានសំលេងចឹងទាំងអស់ចឹងថតកុនអី ហើយមានថតគាត់អីខ្ញុំឃើញគេចឹងខ្ញុំចឹងតាមគេទៅ អូហើយបងតកែហាងហ្នឹងអី ខ្ញុំតកែហាងហ្នឹងគាត់ថាលីងលីងហ្នឹងឈ្មោះកូនខ្ញុំទេដាក់ឈ្មោះកូន អូហើយបើកប្រហែលឆ្នាំហី ខ្ញុំបើក2ឆ្នាំហើយ ហើយនៅហ្នឹងមានលក់អីខ្លះបង ខ្ញុំមានលក់កាទៀវមានលក់នេះខគោមានឡោតមានមីគៀវមានបាយសាច់មាន់បាយសាច់ទាអញ្ចឹង អូហើ ហើយ យកាទៀវប្រហិតកាទៀវអីហ្នឹងមានសពមុខហ្នឹង លក់ច្រើនណា ច្រើន ចាឲ្យដាច់ដែរ ដាច់គាត់បើ អូ គេលឺអត់ស្ងាត់វិញនេះអត់អីទេដោយសារយើងនៅចំតំបន់ប្រជុំយួននោះ ចា